អូខេសួស្តីបងប្អូនបងប្អូនអ្នកនាងសូមស្វាគមន៍មកកាន់ឆានែល KH Money Online អូខេថ្ងៃនេះខ្ញុំមានកម្មវិធីថ្មីមួយទៀតដែលចង់ចែករំលែកបងប្អូនបងប្អូនទាំងអស់គ្នាគឺកម្មវិធីនោះគឺកម្មវិធីខ្មែរយើងអូខេដែលយើងអាចរកលុយបានជាមួយនឹងកម្មវិធីហ្នឹងកម្មវិធីហ្នឹងគឺកម្មវិធីខ្ចីលុយតាម online ហ្នឹងហើយគឺកម្មវិធីខ្មែរយើងទេបងប្អូនបងប្អូនទាំងអស់គ្នាហ្នឹងហើយចឹងពួកម៉ែបងប្អូនទាំងគ្នាអាចចូលទៅ search ទៅនៅក្នុង Play Store បានអូខេហ្នឹងហើយនៅពេលពួកម៉ែបងប្អូនទាំងគ្នាចូលមកកាន់ Play Store គឺពួកម៉ែបងប្អូនទាំងគ្នាសូមនេះ search ឈ្មោះកម្មវិធីហ្នឹងតើហ្នឹងហើយឬក៏អាចចុចនៅខាងក្រោមវីដេអូរបស់ខ្ញុំនឹងដាក់ link ដើម្បីឲ្យពួកម៉ែបងប្អូនទាំងគ្នាចុចតាម link ហ្នឹងតើគឺនាំមកដល់ Play Store ដូចគ្នាអូខេហ្នឹងហើយដោយសារកម្មវិធីហ្នឹងខ្ញុំបានដំណើររួចហើយអញ្ចឹងខ្ញុំអត់ទាន់បានចោះឈ្មោះទេតោះឥឡូវយើងចូលទៅចោះឈ្មោះទាំងអស់គ្នាដើម្បីរកលុយជាមួយកម្មវិធីមួយនោះអូខេកម្មវិធីនឹងបញ្ជាក់ម្ដងទៀតគឺកម្មវិធីខ្មែរដែលអាចដកលុយតាម Wing One អូខេហ្នឹងហើយតោះឥឡូវយើងចូលទាំងអស់គ្នាអូខេហ្នឹងហើយមកដល់ឥឡូវហ្នឹងយើងចុចពាក្យមិញទៅអាឡាវទៅហើយយើងចាំវាតិចតើវាពេញហ្នឹងគឺយើងចុចលើវាមួយមកអូខេគឺកន្លែងនេះគឺគេសួរយើងយើងបើស្អីយើងមាន account យើងចុចពាក្យចូលទៅតើមានទេចុចពាក្យចោះឈ្មោះហ្នឹងអូខេឥឡូវយើងធ្វើការចុចការចោះឈ្មោះអូខេកន្លែងនេះគឺគេដាក់ប្រទេសរបស់យើងកន្លែងនេះយើងដាក់លេខទូរស័ព្ទមកអូខេតើឥឡូវយើងធ្វើការដាក់លេខទូរស័ព្ទ plan ហ្នឹងហើយហ្នឹងហើយហើយដាក់លេខទូរស័ព្ទយើងចុចពាក្យបន្តនេះទៅហើយយើងនឹងធ្វើការយកលេខកូដ6ខ្ទង់អូខេដោយសារខ្ញុំបានដោយសារទូរស័ព្ទខ្ញុំវាដាក់លេខកូដហើយអញ្ចឹងនៅពេលផ្ញើសារមកវាដាក់លេខកូដខ្លួនវាអញ្ចឹងគឺខ្ញុំមិនបាច់ត្រូវការវាយបើសិនជាពុកម៉ែបងប្អូនទាំងគ្នាទូរស័ព្ទអត់ពេលគេផ្ញើសារមកទូរស័ព្ទពុកម៉ែបងប្អូនទាំងគ្នាអត់លុតអូតូអញ្ចឹងគឺពុកម៉ែបងប្អូនទាំងគ្នាសូមវាយបញ្ចូលទៅហើយឡើយនេះគឺឡើយលេខកូដរបស់យើង4ខ្ទង់គឺឡើយនេះខ្ញុំសូមលាក់សិនអូខេអូខេឡើយលេខកូដមិញគឺយើងវាយបញ្ជាក់2ដងលេខដដាយើងវាយលេខកូដ4ខ្ទង់ហ្នឹងដដាទៅ2ដងហ្នឹងហើយហើយឡើយនេះគេសួរយើងអូខេហ្នឹងហើយគេសួរយើងថាយើងចង់នេះដាក់ពាក្យចង់ខ្ចីលុយអត់អូខេបើសិនយើងអត់ចង់ខ្ចីលុយទេគឺពុកម៉ែបងប្អូនអ្នកគ្នាអាចមើលទៅលើបានអាចខ្វែងចោលទៅបើសិនចង់ខ្ចីលុយគឺយើងអាចនេះចុចកន្លែងហ្នឹងទៅហើយបំពេញ formប្រវត្តិរូបរបស់យើងទៅអូខេអញ្ចឹងកម្មវិធីហ្នឹងគឺយើងត្រូវបំពេញប្រវត្តិរូបពិតហើយខេតពិតដើម្បីគេស្រួលដឹងពីប្រវត្តិរូបរបស់យើងអញ្ចឹងទៅគឺយើងអាវគេស្រួលនេះចាំបើសិនកាលណាយើងអត់សងគឺគេអាចរឿងយើងបានដោយសារម៉េចយើងដាក់ប្រវត្តិរូបពិតគេនឹងដឹងពីភូមិប្រវត្តិរបស់យើងអូខេហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំធ្វើការខ្វែងចោលហ្នឹងហើយគឺនៅពេលដែលចុះឈ្មោះហើយគឺវាលោតអញ្ចឹងហ
ហើយមួយទៀតអ្វីដែលសំខាន់គឺនេះនៅខាងលើនេះពួកបងប្អូនទាំងគ្នាទៅចូលទៅដាក់យើងទៅដាក់ប្រវត្តិរូបរបស់យើងហ្នឹងហើយសុំជួយកន្លែងសញ្ញាពណ៌បៃតងទៅនេះឥឡូវគេដាក់សុំស្វាគមន៍ហើយអូខេនេះសម្រាប់ជំនួយរបស់នេះគេនៃរបស់នេះមិនសិនហើយពួកបងប្អូនដល់គ្នាសូមអានវាច្បាស់ទៅហើយចាំឆ្លើយអូខេចាំឆ្លើយនៅកន្លោនកន្លែងនេះហើយកន្លោនខាងនេះបើសិនវាត្រូវមិនត្រូវអូខេឥឡូវសូមចុចខាងនេះโอเคจุดตามนึงไปโอเคเกสู่ยิงเตี้ยอะไรยิงสมฉันยิงสมปิงจะตามนึงไปโอเคหน่อยអូខេឥឡូវនេះគេសួរតើយើងនៅខេត្តណាយើងដាក់ខេត្តនឹងទៅអូខេឥឡូវខ្ញុំនៅពេញគឺខ្ញុំដាក់ពេញពេញនឹងនំណាឥឡូវខ្ញុំសូមដាក់កន្លែងនេះអូខេណាស់នឹងឲ្យយើងទៅមើលកន្លែងនឹងមកគេដែរបងប្អូនបងប្អូនអ្នកគ្នាសាខ្ញុំនេះខ្ញុំពងកន្លែងអានចឹងណា
ហើយសូមឆ្លើយតាមនឹងទៅឥឡូវខ្ញុំសូមស្តុបវីដេអូតិចអញ្ចឹងពួកម៉ែបងអស់នេះឆ្លើយតអស់សំណួរទៅគឺគេនឹងឲ្យនេះឥឡូវខ្ញុំសូមស្តុបវីដេអូអូខេពួកម៉ែបងអស់នេះនៅពេលដែលឆ្លើយអស់សំណួរហើយគឺគេឲ្យយើងភ្ជាប់ LINE Facebook ហ្នឹងចុច LINE Facebook របស់យើងមកគឺវាលោតម្ដងចាយអញ្ចឹងចុច confirm វាទៅអូខេហ្នឹងហើយចាំតិចទៅអូខេឥឡូវនេះគឺគេឲ្យយើងដាក់បញ្ចូលរូបថតនិងរូបអត្តសញ្ញាណបានរបស់អ្នករបស់យើងអូខេអញ្ចឹងឥឡូវនេះយើងត្រូវការថតរូបទៅអូខេខ្ញុំសូមឈប់ទំនឹងហ្នឹងហើយយើងដាក់និយាយទៅយើងដាក់ថតរូបទៅយើងចុចឥឡូវខាងក្រោមទៅគឺយើងនឹងថតរូបហើយឥឡូវខ្ញុំសូមថតរូបបន្តិចសិនអូខេនៅពេលដែលយើងថតហើយគឺកន្លែងនេះពុកម៉ែបងប្អូនទាំងនេះទៅថតរូបអត្តសញ្ញាណប័ណ្ណរបស់ពុកម៉ែបងប្អូនទាំងនេះអូខេឥឡូវខ្ញុំសូមធ្វើការថតអត្តសញ្ញាណប័ណ្ណខ្ញុំម្ដងទៀតហើយខ្ញុំសូមស្តុបវីដេអូតិចសិនអូខេពុកម៉ែបងប្អូនទាំងនេះនៅពេលដែលថតខាងមុខហើយគឺយើងថតពីក្រោយម្ដងអូខេឥឡូវខ្ញុំសូមថតពីក្រោយម្ដងអូខេនៅកន្លែងនេះគឺគេសួរយើងទៀតអញ្ចឹងយើងឆ្លើយតាមនឹងមកអូខេគេនឹងសួរយើងទៀតតើយើងចង់ខ្ចីប្រាក់ទេអូខេយើងមិនបាច់ដាក់ថាយើងខ្ចីទេអូខេហ្នឹងហើយគឺកម្មវិធីហ្នឹងគឺមានតែប៉ុណ្្នឹងជាមួយនឹងការចុះឈ្មោះរៀងញ៉េញ៉ាយតិចពុកម៉ែបងប្អូនទាំងគ្នាហ្នឹងហើយអញ្ចឹងគឺកម្មវិធីហ្នឹងគឺមានតែប៉ុណ្្នឹងសម្រាប់ការចែកលេខពុកម៉ែបងប្អូនទាំងគ្នាហើយយើងណែនាំសមាជិកទៅគឺយើងនឹងទូបានលុយហើយហើយយើងអាចដកលុយតាមវិញបានពុកម៉ែបងប្អូនទាំងគ្នាជាមួយកម្មវិធីនឹងពួកខ្ញុំឃើញបងបងយើងច្រើនគាត់បាន revenue តទៅពីការនេះនៅក្នុងម្នាក់គឺយើងនឹងទូបាន 0.5 50 សេនអូខេនេះឃើញគេដាក់ឲ្យពួកម៉ែបងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំនឹងដាក់ link មកខ្ញុំនៅខាងក្រោមវីដេអូហ្នឹងដើម្បីឲ្យពួកម៉ែបងប្អូនចុះឈ្មោះជាមួយនឹងកម្មវិធីហ្នឹងអូខេអញ្ចឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់ការចែកមេលពួកម៉ែបងប្អូនអូខេជួបគ្នានៅវីដេអូក្រោយ